បាទសួស្តីបងប្អូនទាំងគ្នានេះគឺយើងមានការងារធ្វើទៀតហើយហើយសម្រាប់មួយគ្រឿងនេះគឺបញ្ហារបស់វាគឺមិនជាធ្ងន់ធ្ងរឯណាណាទេគ្រាន់តែបែកខ្នងក្រោយចឹងយើងធ្វើការផ្លាស់ប្ដូរជាមួយនឹងខ្នងថ្មីវិញដើម្បីឲ្យវាមានភាពស្រស់ស្អាតចែងចាំងចឹងកុំឲ្យខាត់ពេលយូរយើងធ្វើការទាញជាមួយនឹងម៉ាស៊ីនផ្លុំរបស់យើងហើយជាមួយនឹងអានេះគេហៅគេហៅកបិតឯងខ្ញុំអត់សូវស្គាល់ទេចឹងយើងយកវាមកដើម្បីធ្វើការផ្លុំហើយយើងចាប់ផ្ដើមឆ្កឹះវាតិចម្ដងតិចម្ដងតាមដំណើរកុំបង្ខំចឹងយើងធ្វើមួយមួយទៅយើងមិនបាច់ជាបង្ខំអីទេទោះបីជាយើងធ្វើលឿនធ្វើយឺតអាចចុងក្រោយភ្ញៀវនៅតែឲ្យលុយយើងដែរចឹងយើងធ្វើតាមដំណើរមួយមួយតែយើងធ្វើក៏ត្រូវឲ្យមានពេលដែលយើងធ្វើហើយវាត្រូវតែស្អាតបើភ្ញៀវគាត់ពេញចិត្តចឹងថ្ងៃក្រោយគឺគាត់មកទៀតចឹងបើយើងធ្វើទៅអត់ស្អាតមើលទៅវាថាវាអត់មានទឹកដៃចឹងភ្ញៀវក៏គាត់លែងមក support ហាងយើងទៀតដែរចឹងយើងធ្វើត្រូវមានការប្រុងប្រយ័ត្នដែរមិនមែនចេះតែធ្វើធ្វើទេចឹងចំពោះការផ្លាស់ប្ដូរខ្នងក្រោយនេះវាមិនជាលំបាកហើយក៏វាមិនស្រួលដែរចឹងបើបើនិយាយទៅនិយាយតិចអត់និយាយតែយើងធ្វើទៅគឺវាមិនជាពិបាកអីណាស់ណាទេយើងប្រើកម្ដៅមុំមុំហើយយើងឆ្កឹះវាតិចតិចទៅហើយជាពិសេសកន្លែងគែមគែមគឺយើងត្រូវផ្ដោតសំខាន់យើងត្រូវធ្វើយ៉ាងណាកុំឲ្យពេលដែលយើងឆ្កឹះទៅវាគែមគែមហ្នឹងវាដាច់ណាអញ្ចឹងនៅពេលដែលយើងបិទខ្នងទៅគឺវាអត់ស្អាតទេមើលទៅវាអត់ស្មើសាច់ល្អអញ្ចឹងភ្ញៀវក៏គាត់រៀងអន់ចិត្តដែរចឹងការងារមួយមួយគឺយើងត្រូវផ្ដោតសំខាន់គឺភាពច្បាស់លាស់មានជំនាញត្រឹមត្រូវមើលទៅវាធ្វើចេញមកគឺស្អាតចឹងកុំឲ្យបែកអូហូស្ទឹងច្រើនពេកយើងចូលមកសាច់រឿងយើងវិញចឹងយើងធ្វើការផ្លុំកម្ដៅហើយយើងយកកណាត់សមួយមកចឹងកណាត់សក៏បានកណាត់អីផ្សេងក៏បានយើងបាញ់ជាមួយនឹង spray ហើយយើងយកផ្លុំកម្ដៅតិចតិចហើយយើងជូតសម្អាតទៅដើម្បីឲ្យជ្រះនឹងជាមួយនឹងកាវនេះចឹងពេលយើងបិទខ្នងទៅគឺវារៀបស្មើស្អាតចឹងកន្លែងគែមគែមនេះគឺយើងត្រូវធ្វើយ៉ាងណាឲ្យវាស្អាតឈូសវាឲ្យអស់អស់ទៅចឹងប៉ុណ្ណឹងមកគឺរួចរាល់ហើយចឹងធ្វើការផ្លុំជាមួយនឹងកម្ដៅហើយយើងចាប់ដើមជូតសម្អាតវារហូតដល់តែកាវនឹងវាជ្រះអស់ដោយសារតែទូរស័ព្ទអស់ភ្លើងអញ្ចឹងយើងថតបានតែពេលកណ្ដាលទេអត់បានថតដល់ពេលដែលយើងត្រូវបិទខ្នងឡើងវិញទេអញ្ចឹងវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេអញ្ចឹងអរគុណបងប្អូនសម្រាប់ការទស្សនា។